ខ្ញុំវិញថាអត់វេទនាទេព្រោះចំគោជាមុខរបរទី2ហ្នឹងហើយបងខ្ញុំយកស្រោបថាអញ្ចឹងដែរពីព្រោះថាមានបងបងអូនច្រើនគ្នាគាត់ឃើញថាអឺពុកមដាយគាត់ឬក៏បងបងអូនគាត់អ្នកចំគោនៅតាមផ្ទះហ្នឹងគាត់តែងទៅជូតស្មៅឲ្យគោសីតាមភ្លុយស្រែតាមទីកន្លែងដែលមានស្មៅតិចតិចហ្នឹងជូតចំណៃពេកកម្លាំងបបមនុស្សម្នាក់ទៅជូតស្មៅ អោះមួយថ្ងៃបាត់ទៅហើយរុញចំគោដឹកមេគោតា2 3ហើយចំយូហើយនៅតែគោ2 3ទៅដែរអាហ្នឹងគឺដោយសារតែលទ្ធភាពរបស់ពួកគាត់ដែរពេលខ្លះគាត់សិក្សាបានច្រើនពីណាពីណីមកហើយគាត់អឺងឹងថាធ្វើអីចេះតែចំគោទៅឃើញគេចំតាមគេណាអញ្ចឹងក៏មកទល់ពេលបច្ចុប្បន្ននេះខ្ញុំអឺ มันថាខ្លួនឯងរៀនបានច្រើនអីទេប៉ុន្តែយើងធ្លាប់ប្រឡងជាមួយនឹងសង្គមនៅខាងក្រៅស្គាល់គេស្គាល់ឯងចឹងទៅយើងមានគំនិតបានច្រើនណាបងប្អូនយើងຮៀនថ្មីទៅហើយឃើញគេធ្វើជាលក្ខណៈកសឋានទรงត្រីយ៉ាងណាយើងធ្វើតាមគេសិក្សាតាមគេយើងយកមកច្នៃទីកន្លែងយើងដូចយើងធ្វើចឹងទៅបាទច្នៃទីតាំងមួយដែលជាកសឋានលក្ខណៈក្រុមគ្រួសារយើងដែរហើយយើងធ្វើវាជាប្រយោជន៍ ក៏ដូចជាការងាររបស់យើងបន្ទាប់ពីយើងមានការងារឬក៏មុខលបយើងនៅนาផ្សេងពីនឹងទៀតទៅណាបាទ